សម្ដេចនាយកហ៊ុនសែនបានសរសើរឧកញ៉ាលេងនវត្រាប្រែខ្លួនពីពលករទៅជាអ្នកជំនួញធំកាលពីរសៀលថ្ងៃទី3ខែកុម្ភៈឆ្នាំ2020សម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងការកោតសរសើរដល់ឧកញ៉ាលេងនវត្រាដែលប្រែខ្លួនពីពលករកូរ៉េខាងត្បូងក្លាយទៅជាអ្នករកស៊ីវិស័យអចលនទ្រព្យដ៏ល្បីនៅកម្ពុជាក្នុងនោះផងដែរប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចនាយកហ៊ុនសែនបានថ្លែងនៅចំពោះមុខប្រជាពលរដ្ឋនិងពលករខ្មែរដែលកំពុងរស់នៅប្រទេសកូរ៉េខាងត្បូងបែបនេះនៅក្នុងឱកាសដែលសម្ដេចបានទៅជួបសំណេះសំណាលដោយសម្ដេចបានមានប្រសាសន៍ថាមិនមែនគ្រាន់តែមកយកប្រាក់ខែទេក៏ប៉ុន្តែនៅពេលដែលក្មួយៗធ្វើការនៅទីនេះក្មួយៗនឹងមានជំនាញហើយជំនាញនោះហើយដែលផ្ដល់ឲ្យក្មួយៗអាចទៅរកការងារធ្វើបើក្រុមហ៊ុនកូរ៉េទៅក្មួយៗអាចមានការងារធ្វើជាមួយក្រុមហ៊ុនកូរ៉េនៅស្រុកខ្មែរទៀតក៏អាចបង្កើតការងារដែលមានមួយចំនួនបានទទួលជោគជ័យបន្ទាប់ពីបញ្ចប់ការងារជាពលករនៅកូរ៉េនេះដើម្បីបង្កើតមុខរបរនៅក្នុងប្រទេសសម្ដេចនាយកហ៊ុនសែនបានបន្តថាលេខនវត្រាឥឡូវក្លាយទៅជាម្ចាស់អចលនទ្រព្យយ៉ាងធំដែលសន្សំលុយតិចតួចដែលបានមកពីកូរ៉េទៅទិញដីធ្លីឥឡូវដីធ្លីនោះវាកកបអញ្ចឹងវាទៅជាចំនួនអចលនទ្រព្យមួយដ៏ធំនៅទីនោះសម្ដេចនាយកហ៊ុនសែនបានមានប្រសាសន៍ទីថាពលករដែលរស់នៅមិនស្របច្បាប់នៅប្រទេសកូរ៉េខាងត្បូងមានប្រមាណជា 7,000 នាក់ហើយពលករខ្មែរមិនស្របច្បាប់មួយចំនួនដើម្បីបានរស់នៅកូរ៉េខាងត្បូងគឺប្រឹងជេររដ្ឋាភិបាលសម្ដេចបានមានប្រសាសន៍បញ្ជាក់ទីថារដ្ឋាភិបាលកម្ពុជាស្នើសុំឲ្យបង្កើតចំនួនពលកររបស់កម្ពុជាឲ្យទៅធ្វើការនៅប្រទេសកូរ៉េខាងត្បូងបន្ថែមទៀតដើម្បីមកខាងដោះស្រាយការងារធ្វើនិងមកខាងទៀតទទួលយកបច្ចេកវិទ្យាថ្មីៗសម្រាប់នាំយកទៅបង្កើតការងារថ្មីជូនដល់ប្រជាជនកម្ពុជាផងដែរគូបញ្ជាក់ផងដែរថានៅក្នុងពិធីសំណេះសំណាលជាមួយនឹងលោកគ្រូអ្នកគ្រូប្រមាណជាង 3,000 នាក់សម្ដេចនាយកហ៊ុនសែនក៏បានលើកសម្ដែងការកោតសរសើរចំពោះការតស៊ូរបស់លោកអុកញ៉ាលេងនវត្រាផងដែរថាខិតខំប្រឹងប្រែងធ្វើការនៅកូរ៉េសន្សំថវិកាទិញដីធ្លីរហូតមានឈ្មោះជាអុកញ៉ាបានក្លាយទៅជាអ្នកជំនួញដ៏មានសមត្ថភាពហើយអាចធ្វើជាម្ចាស់បរិយាដ៏ធំរាប់រយល្បីទៀតផងសម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាលោកលេងនវត្រាមិនត្រឹមតែមានចិត្តអំណត់តស៊ូធ្វើការប៉ុណ្ណោះទេប៉ុន្តែថែមទាំងមានទឹកចិត្តចូលរួមកិច្ចការសប្បុរសធម៌និងធ្លាប់ផ្ដល់ថវិកាជូនដល់មន្ទីរពេទ្យគន្ធបុប្ផាទៀតផងដែលនេះជាការចូលរួមចំណែកមួយផ្នែកដល់សង្គមជាតិចា៎នេះគឺជាអត្ថបទតាក់ទងទៅនឹងសម្ដេចនាយកហ៊ុនសែនបានក៏សរសើរចំពោះលោកអុកញ៉ាលេងនវត្រាប្រែខ្លួនពីពលករទៅជាអ្នកជំនួញដ៏ធំនៅកម្ពុជាចា៎ចំពោះអត្ថបទទាំងពីរនេះខ្ញុំក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា